មួយវគ្គមុនគឺខ្ញុំតែចោលសំណួរមួយតែលើបងប្អូនថាតាអង្គែកាលឡើងនៅពេលណាអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនវិញតែទៅមួយសំណួរហ្នឹងហើយគឺបាត់យូរដែរហើយដោយសារអ្នកនិយាយហ្នឹងគឺបាត់យូរដោយសារអីកូនឈឺឥឡូវត្រឡប់មកវិញរកចម្លើយជូនបងប្អូនគឺអង្គែកាត់ឡើងដោយសារស្បែកស្ងួតស្បែកកាលណាស្បែកក្បាលយើងស្ងួតគឺវាចាញ់ចេញជាអង្គែហើយអញ្ចឹងមូលហេតុទាំងនោះហើយដែលធ្វើឲ្យកាញ់ចេញជាអង្គែហើយពេលដែលស្បែកក្បាលយើងស្ងួតកោសិកាដែលងាប់នោះវានឹងរបកចេញមកហើយវាមានកត្តាមួយចំនួនទៀតដែលបង្កឲ្យទៅជាស្បែកក្បាលយើងស្ងួតចំណុចទី1ណាបណ្ដាលមកពីយើងកក់សក់ញឹកញាប់ពេកការកក់សក់ញឹកញាប់ពេកក៏អាចធ្វើឲ្យបាត់បង់ប្រេងធម្មជាតិនិងសំណើមនៅលើស្បែកដែរនៅលើស្បែកក្បាលផ្ទាល់តែម្ដងហើយចំណុចទី2តកតងមួយអាកាសធាតុប្រែប្រួលក្នុងកំឡុងពេលរដូវក្តៅឬរដូវរងាស្បែកក៏ប្រែទៅជាស្ងួតដែរការនៅក្នុងម៉ាស៊ីនត្រជាក់យូរឬនៅជិតម៉ាស៊ីនកម្ដៅយូរក៏ធ្វើឲ្យស្បែកក្បាលយើងស្ងួតផងដែរហើយចំណុចមួយទៀតនោះចុងក្រោយគេនឹងតកតងមួយកង្វះជាតិទឹករាងកាយខ្វះជាតិទឹកធ្វើឲ្យស្បែករបស់យើងស្ងួតដូចគ្នាអញ្ចឹងការខ្វះជាតិទឹកក៏ធ្វើឲ្យស្បែកក្បាលរបស់យើងស្ងួតដូចគ្នាដែលវាអាចនាំឲ្យកើតទៅជាអង្គែអញ្ចឹងបងប្អូននៅកត្តាទាំង3ហ្នឹងបងប្អូនស្ថិតនៅក្នុងកត្តាមួយណាដែរទី1អញ្ចឹងខ្ញុំ review ឡើងវិញទី1កក់សក់ញឹកញាប់ពេកក៏ធ្វើឲ្យស្បែកក្បាលស្ងួតបាត់បង់ជាតិប្រេងនៅលើស្បែកក្បាលធ្វើឲ្យស្ងួតគឺជារបកទៅជាអង្គែចំណុចទី2គឺអាកាសធាតុប្រែប្រួលក្នុងអំឡុងពេលរដូវក្តៅឬរដូវរងាគឺមានផលប៉ះពាល់ខ្លាំងទៅលើអ្នកមានបញ្ហាអង្គែហ្នឹងហ្មងពិសេសអ្នកមានបញ្ហាផ្សិតខ្ញុំសូមរីកខមមិនហ្មងជ្រើសរើសផលិតផលដែលបើមានជាប្រភេទផលិតផលបើមានជាសាប៊ូហើយជ្រើសរើសជាមួយនឹងគ្រីមលាបម្តងទៀតបើសម្រាប់អ្នកកាត់ផ្សិតខ្ញុំសូមរីកខមមិនឲ្យ2ចូលគ្នាគឺគុណភាពវាបេសហ្មងគុណភាពវាបេសហើយចំណុចទី1ទៀតនោះគឺខ្វះជាតិទឹកអញ្ចឹងខ្វះជាតិទឹកចំណុចហ្នឹងសំខាន់ណាបងប្អូនកុំមើលរំលងណាកុំមើលរំលងចំណុចហ្នឹងគឺសំខាន់ណាកាលណាស្បែកបងប្អូនមានជាតិទឹកសំណើមគ្រប់គ្រាន់ណាដូចយើងដាក់ជីនៅលើដើមឈើអញ្ចឹងកាលណាយើងដាក់ជីយើងស្រោចទឹកគ្រប់គ្រាន់ណាដើមឈើបងប្អូនរីកធំទៅល្អទៅគួរឲ្យជាទីចាប់អារម្មណ៍គួរជាទីស្រឡាញ់របស់បងប្អូនអញ្ចឹងបងប្អូនសូមថែរក្សាសុខភាពស្បែកក្បាលទាំងអស់គ្នាអញ្ចឹងកុំភ្លេចណាបងប្អូនមើលថាបងប្អូនស្ថិតនៅក្នុងចំណុចមួយណានៃបញ្ហាកើតអង្គែតែអ្នកលក់សូមណែនាំណាសូមណែនាំឲ្យសាប៊ូព្យាបាលអង្គែហាច់នេះមានសារធាតុផ្សំ2យ៉ាងនៅក្នុងនោះគឺកេតូក្រូនីសូននិងក្រូបេដែលជាអ្នកឯកទេសតើមួយអង្គែមិនថាអង្គែផ្សិតអង្គែរ៉ាំរ៉ៃអង្គែលមាស់អាឡែកស៊ីប្រភេទណាស្ថិតប្រភេទនៅលើស្បែកក្តីនៅលើស្បែកក្បាលក្តីគឺប្រហែលហ្មងប្រើចូលគ្នាសាប៊ូហាច់នេះមួយមុខជាមួយនឹងគ្រីមលាបស្បែកមួយមុខទៀតល្អខ្លាំងមែនតើហើយពេលបងប្រើមានក្លិនក្រអូបត្រជាក់ស្បែកទៀតហើយបើចង់បានព័ត៌មានលម្អិតណា inbox មកតម្លៃធូរហ្មងតម្លៃធូរឲ្យសម្រាប់អ្នកយកជាឈុតតម្លៃធូរឲ្យហើយបើគុណភាពវិញមិនបាច់និយាយទេអ្នកអេដមីនអត់និយាយហ្មង